បាទសំណួរពីខ្ញុំអត់ដឹងថាឈ្មោះអីទេព្រោះគាត់សរសេរជាអក្សរកូរ៉េលោកគ្រូខ្ញុំស្រឡាញ់នារីម្នាក់ហើយនាងក៏ស្រឡាញ់ខ្ញុំដែរតែយើងទាំងពីរនាក់មានជំនឿសាសនាផ្ទុយគ្នាទាំងឪពុកម្ដាយទាំងសងខាងផងដែររឿងមហាសានឈឺចាប់បែបនេះតើគួរបន្តឬក៏បញ្ឈប់សូមលោកគ្រូជួយណែនាំផងនេះគឺជាជំនឿរឿងជំនឿក្នុងនេះគឺធំដុំណាស់ជំនឿក្នុងនេះធំជាងបេះដូងទៅទៀតធំជាងថ្លើមប្រមាត់ទៅទៀតហើយក៏អាចនិយាយថាជំនឿនេះធំជាងជីវិតទៅទៀតហើយបើយើងយកជំនឿនេះមកធ្វើជារឿងធំដុំនៃជីវិតដោយខ្វះការយល់ដឹងហើយយើងយករឿងអនាគតរឿងស្នេហាការពិតរឿងស្នេហាគឺជារឿងអនាគតហើយរឿងស្នេហាគឺជារឿងដែលសំខាន់ជាទីបំផុតក្នុងជីវិតមនុស្សខូចចិត្តរឿងការងារមិនសូវអីទេពីបីថ្ងៃក្រោយក៏ធ្វើការឡើងវិញខូចចិត្តរឿងកិច្ចការងារណាមួយគឺថាតស៊ូទៅវិញបានឬក៏នៅតែមានទឹកចិត្តតស៊ូប៉ុន្តែមនុស្សដែលខូចចិត្តរឿងស្នេហានេះគឺធ្វើឲ្យការងារទាំងអស់ខូចខាតឬក៏មិនអាចនឹងធ្វើការងារបានហើយធ្វើឲ្យជីវិតលែងសប្បាយរីករាយទៀតផងនិយាយបែបនេះមិនមែនមានន័យថាជំរុញឲ្យបងប្អូនកូនក្មួយទូចទូចយកចិត្តទុកដាក់ចាប់ដើមបង្កើតស្នេហាទេប៉ុន្តែចង់បង្ហាញនិងជំរុញថាឲ្យមនុស្សទាំងអស់គិតគូរឬក៏មនុស្សភាគច្រើនគិតគូរដោយយកចិត្តទុកដាក់និងប្រព្រឹត្តឲ្យបានត្រឹមត្រូវចំពោះរឿងស្នេហាហ្នឹងបើយើងយល់ដឹងថាស្នេហាគឺជារឿងសំខាន់អញ្ចឹងក្មេងៗយុវវ័យក្មួយៗកុំប្រព្រឹត្តរឿងស្នេហាឲ្យសោះខណៈពេលដែលមិនទាន់មានការយល់ដឹងជ្រៅជ្រះច្បាស់លាស់អំពីរឿងស្នេហាហើយសម្រាប់អ្នកដែលដល់វ័យត្រូវរៀបការសម្រាប់អ្នកដែលពេញវ័យសម្រាប់អ្នកដែលដល់កាលវេលាកលៈទេសៈត្រឹមត្រូវក្នុងការរៀបការឬក៏ក្នុងការយកគ្នាជាប្តីប្រពន្ធហើយក៏ត្រូវតែយល់ដឹងឲ្យបានច្បាស់លាស់ជ្រៅជ្រះអំពីរឿងស្នេហាហ្នឹងថាវាមានអត្ថន័យធំធេងប៉ុណ្ណាឥឡូវបើយើងនិយាយអំពីជំនឿវិញសាសនានីមួយៗបង្កើតឡើងមកក្នុងគោលបំណងតែមួយក្នុងគោលបំណងសុខចម្រើនក្នុងគោលបំណងឲ្យមនុស្សនឹងប្រកាន់ប្រព្រឹត្តល្អប៉ុន្តែក៏យើងឃើញថាសាសនាខ្លះត្រូវបានតាក់តែងដោយមនុស្សបង្កើតទៅជារឿងនិទានបង្កើតទៅជារឿងផ្សេងផ្សេងដែលធ្វើឲ្យមនុស្សមានការយល់ខុសដែរបុគ្គលដែលជាអ្នកមានការចេះដឹងឆ្លៀសឆ្លាស់គឺជាបុគ្គលដែលត្រូវបានគេលើកសរសើរដែលការលើកសរសើរខ្លះជាការលើកសរសើរហួសហេតុពេករហូតដល់បង្កើតទៅជារឿងនិទានហើយរឿងនិទានខ្លះគឺជារឿងនិទានដែលគ្មានហេតុផលសមទំនងអីសោះជារឿងនិទានដែលនៅផុតពីការគិតទៅទៀតតែយ៉ាងណាបើយើងយល់ឃើញយល់ដឹងអំពីរឿងធម្មជាតិនោះយើងនឹងយល់ដឹងអំពីរឿងជីវិតហើយបើយើងយល់ដឹងអំពីរឿងធម្មជាតិនោះរឿងសាសនាក៏មិនមែនជាបញ្ហាសម្រាប់យើងដែរបើយើងយល់ថាសាសនាគឺជាចង្កោមរបស់មនុស្សដែលមនុស្សមានជំនឿអញ្ចឹងនោះវានៅតូចចង្អៀតណាស់តែបើយើងយល់ឃើញថារឿងរ៉ាវទាំងឡាយក្នុងជីវិតរបស់មនុស្សរឿងពិតគឺមានតែមួយគត់រឿងពិតគឺមានតែមួយគត់រឿងពិតគឺជាសច្ចភាពរឿងពិតគឺជារឿងរបស់ធម្មជាតិហើយរឿងដែលជីវិតរបស់យើងប្រព្រឹត្តទៅមិនសមបំណងប្រព្រឹត្តទៅខុសប្រព្រឹត្តទៅជួបបញ្ហាទុក្ខលំបាកវេទនាសពបែបសពយ៉ាងហ្នឹងគឺជារឿងដែលយើងមិនយល់អំពីការពិតមិនយល់អំពីធម្មជាតិមិនយល់អំពីដំណើរខ្យល់នៃធម្មជាតិដល់មិនយល់អំពីដំណើរខ្យល់នៃធម្មជាតិចឹងទៅចេះតែនាំឲ្យមានការប្រកាន់ច្រើនពេកកើប្រកាន់នេះប្រកាន់នោះប្រកាន់នេះប្រកាន់នោះប៉ុន្តែយើងក៏ត្រូវគិតផងដែរថាឥឡូវមុនពេលដែលសាសនានឹងកើតណាមុនពេលដែលសាសនាណាមួយក៏ដោយនៅលើពិភពលោកនឹងកើតឡើងសំណួរសួរថាតើមានសាសនាដែរឬទេគឺអត់មានសាសនាទេនេះបើយើងយល់ថាសាសនាគឺជាចង្កោមនៃជំនឿរបស់មនុស្សមកក្រុមឬក៏ជាលទ្ធិតែបើយើងយល់ថាសាសនាក្តីមនុស្សក្តីគឺឋិតនៅក្រោមច្បាប់ធម្មជាតិទាំងអស់គ្នារឿងដែលយើងត្រូវរៀនសូត្ររឿងដែលយើងត្រូវស្វែងយល់រឿងដែលយើងត្រូវយល់ដឹងគឺរឿងធម្មជាតិបាទដូច្នេះយើងអត់ប្រកាន់រឿងសាសនាទេព្រោះអ្នកណាក៏ស្ថិតនៅក្នុងធម្មជាតិដូចតែគ្នាឲ្យតែយើងបាន
ប្រព្រឹត្តល្អឲ្យតែយើងមានសច្ចៈឲ្យតែយើងស្គាល់អ្វីល្អអ្វីអាក្រក់ប្រព្រឹត្តឲ្យបានត្រឹមត្រូវចំពោះគ្នាមិនរំលោភបំពានឈ្នានីសមិនកាប់សម្លាប់មិនជិះជាន់មិនធ្វើអំពើបាបកម្មនោះគឺជារឿងធម្មជាតិដែលអំពើល្អទាំងនោះគឺនឹងត្រង់ជីវិតរបស់យើងមិនខានឥឡូវថារឿងវាដល់ដំណាក់កាលមួយថាមានសាសនាផ្សេងផ្សេងនៅលើផែនដីហ្នឹងហើយម្នាក់ម្នាក់ក៏ប្រកាន់ជំនឿទាំងដែលមិនដឹងថាជាស្អីទៅជាស្អីផងជាការពិតយើងគួរតែបើកចិត្តឲ្យទូលាយបើកចិត្តឲ្យទូលាយទៅសាសនាណាក៏សាសនាណាទៅបើកចិត្តឲ្យទូលាយដោយប្រទេសខ្លះផ្ដល់ឱកាសឲ្យសាសនាណាក៏បានដែរមកតាំងលំនៅឋានមកបង្កើតហើយមនុស្សណាជឿយ៉ាងម៉េចក៏ជឿទៅប្រពយ៉ាងម៉េចក៏ប្រពទៅដោយយើងមិនចាំបាច់ប្រកាន់ថាសាសអ្នកដែលកាន់សាសនានោះមិនអាចមកយកគ្នាជាប្តីប្រពន្ធនៅក្នុងសាសនានេះដូចឪពុកម្ដាយយើងអញ្ចឹងណាចាត់ទុកសាសនាជាឪពុកម្ដាយទៅបើថាយើងជឿកាប់មុខអញ្ចឹងណាយើងចាត់ទុកដូចឪពុកម្ដាយទៅអញ្ចឹងកូនស្រីស្ថិតនៅក្នុងគ្រួសារមួយឪពុកម្ដាយផ្សេងពីយើងយើងស្ថិតនៅក្នុងគ្រួសារមួយឪពុកម្ដាយផ្សេងពីកូនស្រីដល់យើងមកយកគ្នាជាប្តីប្រពន្ធសេចក្តីស្រឡាញ់ប្រពន្ធក៏អាចស្រឡាញ់ឪពុកម្ដាយរបស់គាត់បានទៅយើងក៏អាចស្រឡាញ់ឪពុកម្ដាយរបស់យើងបានប្រពន្ធក៏អាចជឿទៅលើឪពុកម្ដាយរបស់គាត់បានហើយយើងក៏អាចជឿលើឪពុកម្ដាយរបស់យើងបានគេចង់ប្រពន្ធយ៉ាងម៉េចក៏ប្រពន្ធទៅយើងចង់ប្រពន្ធយ៉ាងម៉េចក៏ប្រពន្ធទៅនេះសម្រាប់ជាទូទៅសម្រាប់យើងគ្មានលទ្ធភាពឬក៏សមត្ថភាពក្នុងការបញ្យលទៅដល់ដៃគូរបស់យើងឲ្យយល់អំពីដំណើរការនៃធម្មជាតិតែបើយើងមានសមត្ថភាពមានចំណេះដឹងជ្រៅជ្រះច្បាស់លាស់ក្នុងការវិភាគវិញ្ញាណហេតុផលឲ្យប្តីឬក៏ប្រពន្ធនោះបានយល់អំពីដំណើរការនៃការប្រព្រឹត្តទៅនៃធម្មជាតិនៃធម្មជាតិមានន័យថានៃដំណើរជីវិតមនុស្សនៃដំណើរជីវិតសត្វនៃដំណើរជីវិតរុក្ខជាតិនៃដំណើរជីវិតខ្យល់នៃដំណើរជីវិតកម្ដៅភ្លើងនៃដំណើរជីវិតដីនៃដំណើរជីវិតភពនីមួយនៃដំណើររឿងរ៉ាវទាំងឡាយនៅក្នុងចក្រវាលយើងហ្នឹងអញ្ចឹងយើងអត់ប្រកាន់ទេសាសនានឹងដោយសារតែយើងយល់ចង្អៀតពេកហ្នឹងណាដែលយើងយល់ចង្អៀតពេកយើងប្រកាន់ណាសាសនានេះអ្នកកាន់សាសនានេះស្អប់អ្នកកាន់សាសនានោះអ្នកកាន់សាសនានោះស្អប់អ្នកកាន់សាសនានោះថាអាហ្នឹងជាជំនឿដែលគេបញ្ចូលមនោគមវិជ្ជាជាជំនឿដែលគេចាក់ចូលទៅថាបើយើងកើតនៅក្នុងសង្គមនោះឲ្យឪពុកម្ដាយរបស់យើងធ្លាប់កាន់សាសនានោះយើងក៏កាន់សាសនានោះដែរដោយសារតែយើងកើតនៅក្នុងសង្គមនេះឪពុកម្ដាយរបស់យើងកាន់សាសនានេះយើងកាន់សាសនានេះដែរតែបើយើងជាមនុស្សឆ្លៀវឆ្លាស់ច្បាស់លាស់វិញយើងប្រហែលរកសាសនាកាន់អត់ឃើញទេរកសាសនាកាន់អត់ឃើញទេពួកយើងយល់ពីធម្មជាតិកាលណាយើងយល់ពីធម្មជាតិយើងដឹងថារឿងរ៉ាវទាំងឡាយនោះគឺជារឿងរ៉ាវនៅក្នុងធម្មជាតិដំណើរការរបស់ធម្មជាតិដល់អ្នកខ្លះថាមនុស្សយើងបើអត់សាសនាវាទៅជាតមិលអត់សាសនាយោះតមិលអត់សាសនាយ៉ាងម៉េចឥឡូវយើងមើលយើងថាអ្នកណាមានសាសនាបើយើងថាតមិលអត់សាសនាអ្នកអត់កាន់សាសនាគេហៅថាថ្មិលអត់សាសនាបើយើងនិយាយភាសាហ្នឹងមានន័យថាយើងអត់យល់ពីសាសនាហើយបើយើងនិយាយភាសាហ្នឹងក៏យើងអត់យល់ពីធម្មជាតិហើយបើយើងយល់បើយើងនិយាយថាអ្នកអត់កាន់សាសនាទៅជាថ្មិលអត់សាសនាយើងអត់យល់អំពីនេះមេសាសនារបស់យើងឧទាហរណ៍ថាមេសាសនារបស់យើងជាព្រះចុះខ្ញុំមិនសម្ដៅលើព្រះណាទេណាឧទាហរណ៍ថាជាព្រះចុះយើងមើលព្រះរបស់យើងទាំងអស់គ្នានឹងមិនមនុស្សទេមនុស្សទាំងអស់គ្នាតាជាមនុស្សទាំងអស់គ្នាគ្រាន់តែមនុស្សនឹងជាមនុស្សដែលមានចិត្តខ្ពស់ដែលមានប្រាជ្ញាខ្ពស់ជាមនុស្សថាចិត្តបរិសុទ្ធចឹងទៅអញ្ចឹងការដែលលោកឬក៏ព្រះអង្គមិនទាន់មានអ្នកណាជឿនោះឬក៏ការដែលព្រះអង្គមិនទាន់សោយទីវង្គត់ទៅនោះព្រះអង្គជាថ្មិលដែរទេបើព្រះអង្គអត់មានសាសនាដែរផងមេដឹកនាំសាសនាឬក៏មេបង្កើតសាសនាឬក៏ព្រះដែលជាអ្នកបង្កើតសាសនាហ្នឹងណាព្រះអង្គអត់មានសាសនាឯណាចុះយើងហៅព្រះអង្គជាថ្មិលដែរឬមិននេះសម្រាប់អ្នកណាជឿក៏ជឿទៅសម្រាប់អ្នកណាមិនជឿក៏កុំប្រខិតប្រខំក៏កុំបន្ទោសសរាយយ៉ាងណានៅពេលយើងមានប្រាជ្ញាច្រើនជ្រៅជ្រះអំពីរឿងធម្មជាតិយើងប្រកាសជានឹងយល់ថាអូសាសនាក៏នៅក្នុងធម្មជាតិសាសនាគឺជាការបង្រៀនអីគេបង្រៀនធម៌ធម៌ហ្នឹងរកឃើញយ៉ាងម៉េចធម៌ហ្នឹងមិនមែនព្រះបង្កើតធម៌ណាព្រះរកឃើញធម៌ធម៌ហ្នឹងនៅក្នុងធម្មជាតិហ្នឹងដល់ធម៌នៅក្នុងធម្មជាតិគ្រាន់តែថាបុគ្គលដែលយើងកំណត់ថាជាព្រះហ្នឹង
គឺគាត់ជាអ្នកគាត់រកឃើញគាត់រកឃើញធម្មជាតិអញ្ចឹងគាត់រកឃើញអាកំបាំងអញ្ចឹងគាត់រកឃើញការពិតអញ្ចឹងមែនគាត់អ្នកបកការធម៌ទេណាធម៌មាននៅក្នុងធម្មជាតិតាំងពីយូរយារណាស់អើយមកហើយប៉ុន្តែបុគ្គលដ៏ខ្ពង់ខ្ពស់ដ៏ប្រសើរនោះបានរកឃើញបានរកឃើញគណៈពេលដែលអ្នកដតីទៀតប្រាជ្ញាមិនជ្រៅមិនជ្រះមិនច្បាស់មិនលាស់រកមិនឃើញអញ្ចឹងសាសនាមិននិយាយពីធម៌ឬសាសនាមិននិយាយពីសច្ចភាពឬក៏សាសនាមិននិយាយពីគោលការណ៍ហើយគោលការណ៍ហ្នឹងគោលការណ៍អីគេមិនគោលការណ៍ធម្មជាតិគោលការណ៍ធម្មជាតិតែគ្រាន់តែពេលខ្លះអ្នកកាន់ក្រោយក្រោយជំនាន់ក្រោយក្រោយមកព្រោះសាសនាព្រោះបុគ្គលអស្ចារ្យបុគ្គលដ៏ប្រសើរក្រៃលែងហ្នឹងបានសោយទីវង្គតឬក៏សកុតទៅហើយដល់អ្នកកាន់ក្រោយក្រោយហ្នឹងចេះតែកែទៅចេះតែប្រឌិតទៅចេះតែតាក់តែងទៅតាក់តែងតាមសម័យកាលសម័យអីចឹងទៅអញ្ចឹងរឿងទាំងអស់វាសុទ្ធតែជារឿងធម្មជាតិទាំងអស់ជីវិតយើងបើយល់ពីធម្មជាតិហើយអត់ប្រកាន់សាសនាអញ្ចឹងបើយើងស្រឡាញ់គ្នាពិតមែននោះយើងសិក្សាឲ្យស៊ីជម្រៅទៅអំពីរឿងធម៌ទាំងឡាយឬគោលការណ៍ទាំងឡាយដែលមាននៅក្នុងសាសនាអានេះបើថាយើងជឿទៅលើសាសនាអញ្ចឹងដល់ពេលយើងរៀនផុតរឿងសាសនាទៅចូលរឿងធម្មជាតិបើយើងរៀនអត់ព្រមផុតអំពីសាសនាទេយើងនៅតែក្នុងជំនឿហ្នឹងហើយបើយើងនៅតែក្នុងជំនឿហ្នឹងយើងនៅតែប្រកាន់សាសនាការពិតវាគ្រាន់តែជាទ្រឹស្ដីការពិតវាគ្រាន់តែជាធម៌ដែលត្រូវបានរកឃើញដោយបុគ្គលនេះបុគ្គលនោះវាដូចជាថាខ្ញុំហ្នឹងខ្ញុំទ្រឹស្ដីរបស់ខ្ញុំចេះទៅខ្ញុំយល់ឃើញចេះខ្ញុំរកឃើញចេះទៅហើយអ្នកផ្សេងទៀតក៏រកឃើញចោះទៅគាត់និយាយចោះទៅវាគ្រាន់តែប៉ុណ្្នឹងតាវានៅក្នុងធម្មជាតិខុសឬត្រូវយើងអត់គិតទេការពិតខុសឬត្រូវមាននៅក្នុងធម្មជាតិមានពិតប្រកបត្រូវតែមួយគត់អត់មានត្រូវពីរបីទេត្រូវតែមួយទេការពិតគឺមានតែមួយទេប៉ុន្តែដោយសារតែទស្សនៈរបស់មនុស្សឬក៏ដោយសារតែការពន្យល់របស់មនុស្សពន្យល់មិនអស់ការពន្យល់មិនអស់ដូច្នេះហើយគេមិនត្រូវលើកយកទស្សនៈទាំងឡាយនោះយកមកបកកាយគ្នាទេឧទាហរណ៍ថាមនុស្សម្នាក់គេនិយាយសុភាសិតមកឃ្លាមកហើយសាប់តែយើងយកសុភាសិតនោះមកបកកាយគ្នាយកមកវែកញែកគ្នាសុភាសិតមកឃ្លាវាមានន័យបកស្រាយចង់បកស្រាយមកសិលឹកក៏បានចង់បកស្រាយមកផែនដីក៏បានវាស្រេចតែការបកស្រាយតាហេតុអីយើងត្រូវយកសុភាសិតនោះមកវិភាគបើវិភាគបើយើងវិភាគធៀបទៅនឹងខ្យល់ចេញខ្យល់ធៀបទៅនឹងជីវិតចេញជីវិតធៀបទៅនឹងទឹកចេញទឹកធៀបទៅនឹងដីចេញដីធៀបនឹងអ្វីចេញនឹងដូចរឿងស្នេហាអញ្ចឹងបើយើងវិភាគទៅគីមីចេញគីមីឥឡូវហ្នឹងហើយបើយើងវិភាគទៅរូបវិទ្យាចេញរូបវិទ្យាវិភាគទៅគីមីចេញជាតិដែកជាតិដីណាបូកបញ្ចូលគ្នាចេញស្អីស្អីណាអញ្ចឹងទៅហើយបើថាវិភាគទៅរូបគឺចេញរូបហើយម៉ូលេគុលអាតូមអីហ្នឹងទៅហើយបើថាវិភាគមកជីវៈចេញស្ពែម៉ាតូសូអ៊ីតអូវែអូវលហើយបើថាវិភាគមកធោះចេញធោះហើយបើថាវិភាគទៅតាមគ្រូពេទ្យគ្រូពេទ្យវិភាគចេញតាមរបៀបគ្រូពេទ្យអញ្ចឹងការវិភាគការយល់ឃើញរបស់មនុស្សខុសគ្នាយើងប្រឹងរៀនទៅឲ្យយល់ពីធម្មជាតិទេទៅបញ្យល់ឪពុកម្ដាយនាងឬក៏បញ្យល់នាងទៅកំតាន់អាលបញ្យល់ពីរឿងស្នេហាបញ្យល់ពីរឿងសាសនានិងធម្មជាតិសិនបើយើងខំរៀនមានចំណេះដឹងអាចបញ្យល់ពីរឿងសាសនាអាចបញ្យល់ពីរឿងធម្មជាតិបានគាត់នឹងកែប្រែជំនឿរបស់គាត់មកជាជំនឿលក្ខណៈសកលវិញមិនមែនជាជំនឿសម្រាប់តែក្រុមណាមួយលទ្ធិណាមួយឬសាសនាណាមួយទេនេះជាឱកាសមួយស្វែងយល់ពីនាងឲ្យអស់សេចក្តីហើយបញ្យល់ហើយខំរៀនខ្លួនឯងឲ្យចេះច្បាស់លាស់ហើយបញ្យល់នាងណែនាំនាងបង្រៀននាងទៅជាប្តីគេឬក៏ធ្វើជាគូដណ្ដឹងឬក៏សង្សារនឹងតើតែយើងនឹងមានចំណេះដឹងអាចបញ្យលគ្នាទៅវិញទៅមកឲ្យធ្វើរឿងល្អឲ្យធ្វើរឿងត្រឹមត្រូវបានទើបគាត់ប្រសើរបើបញ្យលនាងឲ្យយល់ដឹងអំពីរឿងរ៉ាវទាំងឡាយនៅក្នុងធម្មជាតិបានហើយនាងអត់មានសាសនាទេបើយើងមិនបញ្យលនាងទេនាងប្រកាសជាប្រកាន់សាសនាយ៉ាងមាំហើយបើបញ្យលនាងបានហើយបានន័យថានាងងាកមកមានជំនឿជាលក្ខណៈសកលយល់ដឹងជាលក្ខណៈសកលស្ទើរតែថារលាយអស់ជំនឿរលាយអស់ជំនឿវាទៅជាការគោរពឬក៏វាទៅជាការចូលចិត្តអ្នកបញ្យលនឹងវិញដល់បន្ទាប់មកទៀត
តាមរយៈនាងនិងតាមរយៈប្អូនប្រុសក៏អាចនឹងបញ្យលអពុកម្ដាយទាំងសងខាងឲ្យយល់ដឹងអំពីអ្វីអ្វីទាំងឡាយដែលមាននៅក្នុងសាសនាអ្វីអ្វីទាំងឡាយដែលមាននៅក្នុងធម្មជាតិហើយនៅពេលដែលគាត់យល់ហើយអាកម្មនៃជំនឿនឹងរលាយកម្មនៃជំនឿរលាយដល់កម្មនៃជំនឿរលាយទៅវាទៅជាលក្ខណៈសកលលក្ខណៈសកលនឹងគឺគាត់នឹងជឿទៅលើគាត់នឹងយល់ដឹងទៅលើរឿងសកលរឿងធម្មជាតិរឿងរ៉ាវទាំងឡាយនៅក្នុងចក្រវាលអញ្ចឹងគាត់មានគំនិតយ៉ាងធំទូលំទូលាយរឿងជីវិតរឿងធម្មជាតិហ្នឹងគាត់អាចនឹងមានការយល់ព្រមឬក៏ព្រមព្រៀងឲ្យអ្នកទាំងពីររៀបការហើយបើថាយើងគ្មានសមត្ថភាពបញ្យលទេពិតណាស់ជំនឿហ្នឹងវានៅតែក្រាស់ក្រែលហើយជំនឿដ៏ក្រាស់ក្រែលនេះវាបង្កទៅជាបញ្ហាចំនួនពីព្រោះជំនឿនឹងនៅមាននៅក្នុងក្បាលយើងរហូតប្តីប្រពន្ធរៀបការហើយជំនឿខុសគ្នានេះគោរពនោះនោះគោរពនេះនៃសែននោះនោះសែននោះនេះអត់ធូកនោះមិនអត់ធូកអញ្ចឹងប្រឆាំងគ្នាច្រឡំច្រឡំធុញទ្រាន់បើសេចក្តីស្នេហាវាធំជាងបេះដូងធំជាងជំនឿមិនអីទេប៉ុន្តែបើជំនឿធំជាងបេះដូងជំនឿធំជាងក្តីស្រឡាញ់វាទៅជាការប្រកាន់ឆ្លោះគ្នាបើថាសេចក្តីស្រឡាញ់ពីរអ្នកនឹងស្រឡាញ់គ្នាខ្លាំងបំផុតហើយនោះស្រឡាញ់គ្នាធំហើយនោះពេលខ្លះចេះតែអត់អត់អោនអោនយូរយូរទៅវារលាយអស់អញ្ចឹងបើមានសេចក្តីស្រឡាញ់ធំជាងជំនឿហើយប្រកាសជាអាចទទួលបានគ្រប់យ៉ាងទាំងអស់ពីគ្នាទៅវិញទៅមកតែបើសេចក្តីស្រឡាញ់មិនទាន់ធំជាងជំនឿទេប្រកាសជាមានបញ្ហាចិត្តជាមិនខានអញ្ចឹងទី1គឺថាយើងត្រូវបង្កើតការយល់ដឹងឲ្យធំជាងជំនឿបង្កើតការយល់ដឹងអំពីធម្មជាតិឲ្យធំជាងជំនឿសាសនានិងបង្កើតសេចក្តីស្រឡាញ់ដ៏ធំធេងនឹងឲ្យមានការស្រឡាញ់ធំនិងសំខាន់ជាងជំនឿស្រឡាញ់ដ៏ធំធេងមិនមែនមានន័យថាត្រូវតែស្រឡាញ់គ្នាប្រកបដោយភាពងប់ងល់ទេណាស្រឡាញ់ហ្នឹងគឺស្រឡាញ់ប្រកបដោយការយល់ដឹងយល់ដឹងថាបុគ្គលហ្នឹងល្អនារីហ្នឹងល្អនារីហ្នឹងបុរសហ្នឹងល្អស្រឡាញ់ដោយសារតែល្អហ្នឹងមិនមែនស្រឡាញ់ដោយសារតែរូបសម្បកកាយស្រឡាញ់ដោយសារតែអារម្មណ៍ប្រកាន់នឹងរូបអារម្មណ៍ប្រកាន់នឹងតណ្ហាទេ